សួស្តីអ្នកគ្នាចឹងខ្ញុំមកទៀតហើយអ្នកគ្នាហើយថ្ងៃនេះយើងមកមើលជាមួយនឹងឈុតចេញថ្មីអ្នកគ្នាដោយសារតែ Free Fire ទើបតម្លាក់ឈុតចេញថ្មីមកយកមិញអ្នកគ្នាហើយចង់ដឹងថាមានអីវ៉ាន់អីខ្លះក៏ដូចជាមាន item អីខ្លះជាពិសេសហ្នឹងគឺមាន style អីខ្លះនៅពេលដែលយើងចាប់ឈុតនឹងបានអ្នកគ្នាចឹងចាំទស្សនាតអស់គ្នាអ្នកគ្នានេះគឺជាឈុតប្រែកាយចេញថ្មីអ្នកគ្នាដែលជាឈុតបញ្ជីវប្រែកាយហើយសម្រាប់ឈុតនឹងដែរក៏មានអីវ៉ាន់អីខ្លះអ្នកគ្នាយើងទស្សនាតអស់គ្នាសម្រាប់អីវ៉ាន់ទី1គឺមានកាំបិតអ្នកគ្នាហើយកបិតនេះគឺមិនសូវជាស្អាតអីណាស់ណាដែរហើយអីវ៉ាន់ទី2គឺមានម៉ាស់អ្នកគ្នាចឹងម៉ាស់នេះគឺស្អាតអ្នកគ្នាមានផ្ទះ highlight ច្រើនឃើញថាស្អាតអ្នកគ្នាចឹងមកអ្នកគ្នាខ្វះម៉ាស់អីអ្នកគ្នាអាចចាប់បានហើយសម្រាប់ឈុតវិញក៏ដូចជាមិនមាន effect អីស្អាតណាស់ណាដែរអ្នកគ្នាដោយអ្នកគ្នាឃើញហើយគ្រាន់ថាមានមុខអ្នកគ្នាមានមុខលោតភ្លើងហ្នឹងមានភ្លើង style លយអ្នកគ្នាមុខសម្រាប់អីវ៉ាន់មាន style 6អ្នកគ្នាសម្រាប់នៅពេលដែលអ្នកគ្នាចាប់អាវនឹងបានគឺបាន style រហូតដល់6អ្នកគ្នាមានដូចជា style ប្រែកាយមួយនេះគឺស្អាតដែរអ្នកគ្នាហើយ style នៅក្នុង lobby ពេលអ្នកគ្នាចូល squad 2នាក់4នាក់ក៏លោតដែរអ្នកគ្នាគឺអែមដែរចឹងបងបងដែលអត់ទាន់មានទេបងបងអាចចាប់បាន style បញ្ចូលឈាមដូចគ្នាហើយ style លោតលើកង់ឡាននេះអ្នកគ្នាហើយនឹង style លោតអញ្ចឹងផ្លោះអញ្ចឹងចឹងហើយគឺមានច្រើនរហូតដល់6 style អ្នកគ្នាអញ្ចឹងបើអ្នកគ្នាអត់ទាន់មាន style ច្រើនទេអាចចាប់បានហើយមុខក៏ស្អាតដែរសម្រាប់អាវហ្នឹងជាពិសេសហ្នឹងគឺជាកៅប្រែកាយអញ្ចឹងឲ្យបងបងអត់ទាន់មានក៏ដូចជាអូនអូនអត់ទាន់មានអាចចាប់បានដោយសារតែវាទៅតែចេញមកដែរអញ្ចឹងគឺវាស្អាតគួរសមដែរហើយសម្រាប់អីវ៉ាន់ផ្សេងផ្សេងគឺមានច្រើនដែរ event គឺច្រើនមែនតើ Free Fire ចេញមកមួយខែមួយខែគឺច្រើនដូចអ្នកគ្នាឃើញហើយ AUG នេះក៏មិនទាន់ចប់ដែរហើយ training ថ្មីហើយ skin កៅអៅនេះក៏ខ្ញុំអត់ទាន់បានចាប់ដែរនេះដូចអ្នកឃើញអញ្ចឹងក៏ចេញថ្មីដែរអ្នកគ្នាហើយ style នេះក៏ដូចគ្នាហើយកៅអៅនេះក៏ដូចគ្នាដែរអ្នកគ្នា style FIFA នេះក៏ដូចគ្នាចឹង Free Fire គឺចេញ event ច្រើនអ្នកគ្នាប៉ុន្តែខ្ញុំអត់ទាន់បានចាប់ច្រើនដែរដោយសារតែពេជ្រយើងអស់ហើយអ្នកគ្នាសល់ត្រឹម59ទេចឹងបងបងដែលអត់ទាន់បានចាប់ក៏ដូចជាចង់បានអីហ្នឹងគឺអាចចាប់បានសម្រាប់វីដេអូយើងក៏ដល់ទីបញ្ចប់ដូចគ្នាអ្នកគ្នាអរគុណច្រើនជួបគ្នាវីដេអូក្រោយ bye bye.